ដែលល្អមើលជាងគេនៅក្នុងសប្តាហ៍នេះគឺគូរបស់មឿនសុខហុចនេះហើយបងប្អូនគឺមានរាប់មានបែកក៏ប៉ុន្តែលោកគ្រូអញ្ញាកដាលក៏បានបញ្ឈប់មឿនសុខហុចនៅក្នុងចុងទឹកទី3ដោយសារតែគាត់នឹងបែកធំពេក สมบูรณ์นาเต้มาเยี่ยมกันเอาสิการเอาสิงานสมบูรณ์